សម្តេចតេជោអំពីលនីអោយភ្ញៀវទេសចរចូលរួមផ្ដិតរូបភាពព្រឹត្តិការណ៍ដ៏អស្ចារ្យព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្ត សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអំពាវនាវដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលរួមទស្សនានិងផ្ដិតយករូបភាពព្រឹត្តិការណ៍ដ៏អស្ចារ្យបាទទៅភូតធម្មជាតិព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តឬអេឃ្វីណុកដែលកើតមានចាប់ពីថ្ងៃទី20ខែមីនាដល់ថ្ងៃទី23ឆ្នាំ2023សម្តេចតេជោបានថ្លែងតាមរយៈប្រព័ន្ធបណ្ដាញសង្គមTelegram លើការរបស់សម្តេចយ៉ាងដូចនេះថា សូមស្វាគមន៍ទេសចរស្ថាប័នពាក់ព័ន្ធអ្នកសារព័ត៌មានភ្ញៀវទេសចរជាតិអន្តរជាតិនិងសាធារណជនទូទៅចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ដៃគូពាក់ព័ន្ធនិងអញ្ជើញទៅទស្សនាដិតយករូបភាពព្រឹត្តិការណ៍ដ៏អស្ចារ្យនេះដែលជាផ្នែកមួយនៃយុទ្ធនាការឆ្នាំទស្សនាកម្ពុជា2023ក្រោមពាក្យស្លោគ្រប់ថ្ងៃគឺជាអច្ឆរិយភាពគោបញ្ជាក់ថាបាតុភូតព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តកម្ពុជាអេឃ
pi lược đòi lược ti mũi cát miên nơi chân lo ngay ti mập hay đo ngay ti mập hay bay khai mị ní chắp pi mong pram sam sấp nơi ti prực đo mong pram pi son son nơi ti prực nâng lược ti pi ai cát miên nơi khănông khai cảnh nhà vật ti cát đo ở cha này đánh oi khơi pi ai chạy ra dạ phiếp nơi prasad ông cô vót đã búp bẹ bò rọc mai dương bán co sang làng đòi miên ca kết cu ông pi tha bắt chạy cắm nâng ca sạp chuộp chìa muối nâng thăm một chít ở viên phần đấy nâng phải tất giang ba loa của sắp sang chỉ tí bằng phật Power Plus. Power to win.